ចំនួនអ្នកស្លាប់នៅក្នុងតំបន់កាសាស្ទ្រីបបានកើនឡើងដល់ជិត 30,000 នាក់នៅក្នុងពេលដែលបញ្ហាធំៗពីរទៀតកំពុងតែផ្ទុះឡើងយោងតាមសេចក្ដីរាយការណ៍របស់កាសាស្ទ្រីទ័រនៅថ្ងៃទី 20 ខែកុម្ភៈ ឆ្នាំ 2024 មនុស្សដែលបានស្លាប់សរុបនៅក្នុងតំបន់កាសាស្ទ្រីបក្រោមការវាយប្រហាររបស់កងទ័ពអ៊ីស្រាអែលមានចំនួនដល់ទៅ 29,195 នាក់ នៅក្នុងចំណោមនោះ 24 ម៉ោងចុងក្រោយ 103 នាក់ត្រូវបានគេសម្លាប់ នៅស្របពេលជាមួយគ្នាមនុស្សដែលរងរបួសនៅក្នុងតំបន់មួយនេះមានចំនួនរហូតដល់ទៅ 99,170 នាក់ហើយតួលេខនេះគិតត្រឹមថ្ងៃទី 20 ខែកុម្ភៈឆ្នាំ 2024 មនុស្សដែលស្លាប់នៅក្នុងពេលថ្មីៗនេះភាគច្រើនស្លាប់ដោយសារតែការទម្លាក់គ្រាប់បែកពីកងទ័ពអាកាសរបស់ប្រទេសអ៊ីស្រាអែល ពួកគេចាប់នៅក្រោមគំនរបាក់បែកនៃអាគារដែលមិនអនុញ្ញាតឲ្យមានការសង្គ្រោះបន្ទាន់តាន់ពេលវេលា នៅចំពោះមុខការស្លាប់ដ៏ច្រើនសន្ធឹកសន្ធាប់នេះ កងទ័ពអ៊ីស្រាអែលនៅតែប្រកាសបន្តប្រតិបត្តិការយោធារបស់ពួកគេនៅក្នុងតំបន់កាសាស្ទ្រីបទាំងមូល មិនថានៅផ្នែកខាងជើងផ្នែកកណ្ដាលនិងផ្នែកខាងត្បូង កងទ័ពអ៊ីស្រាអែលក៏បានប្រកាសឲ្យដឹងផងដែរពីតួលេខនៃការស្លាប់របស់សកម្មជនហាម៉ាស់ ដែលមានចំនួនលើសពី 10,000 នាក់ហើយ រីឯចំនួនស្លាប់នៃទាហានអ៊ីស្រាអែលវិញគិតត្រឹមថ្ងៃទី 20 ខែកុម្ភៈឆ្នាំ 2024 នេះយោងតាមយោធាអ៊ីស្រាអែលមានចំនួនសរុប 236 នាក់ ចំនួនអ្នកស្លាប់នៅក្នុងតំបន់កាសាស្ទ្រីបជាពិសេសនោះគឺនៅក្នុងទីក្រុងរ៉ាហ្វានិងការឡើងជាបន្តទៅទៀតនៅពេលដែលកងទ័ពអ៊ីស្រាអែលវាយលុកចូលទីក្រុងមួយនេះទៅតាមផែនការរបស់ខ្លួនដែលបានប្រកាសឡើងថានឹងធ្វើការវាយលុកនៅចំថ្ងៃបុណ្យរ៉ាម៉ាដនតែម្ដងមេដឹកនាំរបស់អ៊ីស្រាអែលបានប្រកាសថានឹងមិនអនុញ្ញាតឲ្យប្រជាជននៅក្នុងតំបន់កាសាស្ទ្រីបប្រពៃធីរ៉ាម៉ាដនទេប្រសិនបើពូហាម៉ាស់មិនដោះលែង
ដែលកាន់សាសនាអ៊ីស្លាមនៅជុំវិញពិភពលោកពាក់ព័ន្ធជាមួយនឹងផែនការវិលលុកចូលទីក្រុងរ៉ាហ្វារបស់ប្រទេសអ៊ីស្រាអែលសហរដ្ឋអាមេរិកឯណោះវិញបានលើកឡើងថាខ្លួនជំទាស់ជាមួយនឹងការវិលលុកចូលទីក្រុងវិញនេះហើយអាមេរិកក៏កំពុងតែខិតខំស្វែងរកបានជួបបាញ់គ្នាជាមួយនឹងសន្តិមួយនៅក្នុងនំបានការសាស្ត្រីបនៅគណៈពេលដែលអាមេរិកចង់ឲ្យមានបានជួបបាញ់គ្នាជាមួយនឹងសន្តិនៅក្នុងនំបានការសាស្ត្រីបធ្វើយ៉ាងណាកុំឲ្យអ៊ីស្រាអែលប្រព្រឹត្តអំពើខុសខើទៅលើមនុស្សនៅក្នុងនំបាននេះខ្លាំងពេកអាមេរិកក៏មានផែនការបញ្ជូនសហភាពបន្ថែមទៅកាន់ប្រទេសអ៊ីស្រាអែលផងដែរបើគេធ្វើការពិនិត្យមើលទៅនៅម្ខាងអាមេរិកមិនចង់ឲ្យមានមនុស្សស្លាប់ច្រើននៅក្នុងនំបានការសាស្ត្រីបទេពីព្រោះថារឿងនេះអាចប៉ះពាល់ទៅដល់ឥទ្ធិពលរបស់ខ្លួននៅក្នុងនំបានមជ្ឈមពីរីឯនៅម្ខាងទៀតអាមេរិកក៏ចង់ឃើញអ៊ីស្រាអែលកំទេចពួកហាម៉ាស់បានជោគជ័យទាំងស្រុងដែរក្រៅពីបញ្ហាវិជូតំបន់រ៉ាហ្វាពីកងទ័ពអ៊ីស្រាអែលនេះនៅមានបញ្ហាធំមួយទៀតដែលតំបន់ការសាស្ត្រីបកំពុងតែប្រឈមមុខនោះគឺបញ្ហាឆក់ប្លន់ស្បៀងអាហារនិងការវិលុកចូលទៅកន្លែងផ្គត់ផ្គង់ស្បៀងសម្រាប់ប្រជាជននៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2024នេះកម្មវិធីស្បៀងអាហារពិភពលោកនៃអង្គការសហប្រជាជាតិបានដឹងថាខ្លួនបញ្ចុះការដឹកជញ្ជូនជំនួយទៅកាន់តំបន់ការសាស្ត្រីបនៅភាគខាងជើងហើយបើទោះបីជាមានការស្រេកឃ្លានខ្លាំងប៉ុណ្ណាក៏ដោយពីព្រោះថាក្បួនរថយន្តដឹកទំនិញរបស់កម្មវិធីស្បៀងអាហារពិភពលោកត្រូវប្រឈមមុខជាមួយនឹងការបាញ់ប្រហារនិងការលួចប្លន់យ៉ាងខ្លាំងមន្ត្រីរបស់កម្មវិធីស្បៀងអាហារពិភពលោកបាននិយាយថាភាពចលាចលបានកើតឡើងយ៉ាងខ្លាំងនៅក្នុងតំបន់កាសាស្ទ្រីបភាគខាងជើងគ្មានអ្នកការពារក្បួនរថយន្តដឹកជំនួយរបស់យើងចូលទៅក្នុងតំបន់មួយនេះដើម្បីជួយប្រជាជនប៉ាឡេស្ទីនទេយ៉ាងណាក៏ដោយមន្ត្រីកម្មវិធីស្បៀងអាហារពិភពលោកមិនបានបញ្ជាក់ទេថាតើក្រុមខាងណាដែលប៉ុនប៉ងធ្វើការវាយប្រហារទៅលើក្បួនរថយន្តព្រមទាំងបានចូលទៅប្លន់ស្បៀងអាហារនៅក្នុងនោះសូមអរគុណចំពោះការទស្សនាហើយសូមលោកអ្នកកុំភ្លេចចុចចុច Telegram របស់ Channel X ដែលមានដាក់ដំណប់ចាប់ជូននៅក្នុង Caption នៃវីដេអូនេះដើម្បីទទួលបានព័ត៌មានថ្មីៗនៅជុំវិញពិភពលោកបូករួមជាមួយនឹងចំណេះដឹងផ្សេងៗសូមអរគុណហើយជួបគ្នានៅក្នុងវីដេអូក្រោយ។